ស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរលោកុត្តរជំពូក12ខ3ដល់ខ12ហេតុអ្វីបានជាព្រះជាម្ចាស់មិនចង់ឲ្យលោកអាប់រ៉ាហាំយកឪពុកគាត់ទៅជាមួយចម្លើយនេះគឺឃើញមាននៅក្នុងកាន់ព្រះគម្ពីរយ៉ូស្វេពួកអាយកោឯងរាល់គ្នាពីដើមបាននៅខាងនាយទន្លេគឺថេរ៉ាជាឪពុកអាប់រ៉ាហាំនិងណាខូគេក៏បានគោរពប្រតិបត្តិដល់ព្រះដតីដែរព្រះគម្ពីរយ៉ូស្វេជំពូក24ខ2ឃ្លាដែលថាគេក៏បានគោរពប្រតិបត្តិដល់ព្រះដតីដែរត្រង់នេះសរបញ្ជាក់ថាគ្រួសារលោកអាប់រ៉ាហាំរួមទាំងលោកអាប់រ៉ាហាំផ្ទាល់ខ្លួនឯងផងដែរធ្លាប់បានគោរពតាមរូបព្រះដតីកន្លងមកលោកកៃសម័យនោះគឺលងខ្លួនធ្វើអាក្រក់ដាច់ពីព្រះដល់ឋានៈនោះទៅហើយប៉ុន្តែទោះបីជាបែបនោះក៏ដោយក៏ព្រះមិនបណ្ដែតបណ្ដោយឲ្យមនុស្សលោកដែលទ្រង់បង្កើតមកធ្វើតាមតែអំពើចិត្តរបស់ខ្លួនទីទ្រង់បានត្រាស់ហៅលោកអាប់រ៉ាហាំដើម្បីរក្សាពូជមនុស្សលោកឲ្យគង់វង្សតរៀងរហូតមកទន្ទឹមនឹងការត្រាស់ហៅលោកអាប់រ៉ាហាំឲ្យរក្សាពូជមនុស្សលោកព្រះជាម្ចាស់បានធ្វើវិធីផ្សេងមួយទៀតក៏បានឯវិធីនោះគឺព្រះអង្គបំផ្លាញមនុស្សជាតិទាំងមូលឲ្យคลายទៅជាផង់ធូលីដីរួចហើយយកធូលីដីនោះមកសូនធ្វើជាមនុស្សសាជាថ្មីក៏ប៉ុន្តែព្រះគម្ពីរបានបញ្ជាក់ថាព្រះជាម្ចាស់មិនបានធ្វើតាមវិធីខាងក្រោយនេះទេបើប្រសិនណាជាព្រះជាម្ចាស់បែរជាធ្វើយ៉ាងដូច្នេះវិញមែនរូបយើងមិនអាចបានមកស្ដាប់ព្រះបន្ទូលរបស់ព្រះដូចដែលសពថ្ងៃនេះទេពីព្រោះយើងក៏ជាមនុស្សមានបាបទាំងអស់គ្នាតាមពិតទៅមនុស្សមានបាបរាល់រូបសមនឹងទទួលទោសដែលព្រះជាម្ចាស់ដាក់មកពិតប្រាកដមែនប៉ុន្តែអរគុណដល់ព្រះពីព្រោះព្រះអង្គមានសេចក្តីមេត្តាករុណាពោពេញទៅដោយព្រះគុណហើយព្រះអង្គបានសង្គ្រោះមនុស្សមានបាបគ្រប់រូបឲ្យតែមនុស្សនោះបែរមកទទួលជឿព្រះយេស៊ូវឥឡូវនេះយើងបន្តសិក្សាព្រះគម្ពីរតទៅមុខទៀតហើយយើងនៅតែប្រើឈ្មោះអាប់រ៉ាមរហូតទម្រាំដល់ជំពូកទី17ដែលព្រះជាម្ចាស់បានបដូរឈ្មោះគាត់ឲ្យទៅជាអាប់រ៉ាហាំវិញព្រះគម្ពីរលោកុត្តរជំពូក12ខ4អាប់រ៉ាមក៏ចេញទៅដូចជាព្រះយេហូវ៉ាបានបង្គាប់លុតក៏ទៅជាមួយដែរកាលអាប់រ៉ាមចេញពីខារ៉ានទៅនោះគាត់អាយុបាន75ឆ្នាំហើយឃ្លាដែលថាអាប់រ៉ាមក៏ចេញទៅដូចជាព្រះយេហូវ៉ាបានបង្គាប់ក្នុងគណៈនេះលោកបានចេញដំណើរតាមសេចក្តីបង្គាប់របស់ព្រះចំពោះទៅកាន់ទឹកដីកាណានឃ្លាដែលថាលុតក៏ទៅជាមួយដែរអញនោះឥឡូវនេះយើងឃើញថាលោកមិនស្ដាប់បង្គាប់ព្រះជាម្ចាស់នៅក្នុងមកករណីទៀតហើយពោលគឺលោកអាប់រ៉ាមសណ្ដោងក្មួយរយីងរយងឈ្មោះលុតទៅជាមួយដែរព្រះគម្ពីរលោកុត្តរជំពូក12ខ5ក៏យកសារាយជាប្រពន្ធនឹងលុតជាក្មួយព្រមទាំងរបស់ទ្រព្យទាំងប៉ុន្មានដែលបានប្រមូលទុកនិងមនុស្សទាំងអស់ដែលបានកាលនៅខារ៉ានផងនាំគ្នាចេញពីទីនោះដើម្បីទៅឯស្រុកកាណានក៏ចូលទៅក្នុងស្រុកនោះអាប់រ៉ាមបានយកភរិយាឈ្មោះសារាយទៅជាមួយដែរហើយបើតាមកម្មវិធីយើងយល់ការដែលលោកសម្រេចចិត្តយកភរិយានេះទៅជាមួយពិតជាល្អរកអ្វីប្រៀបផ្ទឹមមិនបានទីកាលណាព្រះជាម្ចាស់ត្រាស់ហៅប្តីរបស់ភរិយាមករូបណាក៏ដោយគឺព្រះតែងតែត្រាស់ហៅភរិយាទៅជាមួយប្តីរូបនោះដែរព្រះអង្គមិនដែលត្រាស់ហៅឲ្យប្តីទៅបម្រើព្រះអង្គតែម្នាក់ឯងចោលប្រពន្ធឬក៏ហៅប្រពន្ធទៅបម្រើព្រះអង្គដោយទុកប្តីចោលនោះទេព្រះជាម្ចាស់ត្រាស់ហៅបុគ្គលទាំងពីររូបប្តីហើយនិងប្រពន្ធពីព្រោះព្រះមិនចង់ឲ្យអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរមានការប្រេះស្រាំឡើយ
ព្រះអង្គមិនត្រាស់ហៅប្តីប្រពន្ធទាស់ទទឹងនឹងគោលការណ៍អាពាហ៍ពិពាហ៍ដែលព្រះអង្គបានចែកទុកជាគេមកឲ្យមនុស្សលោកនោះឡើយមានបរិសុទ្ធម្នាក់ក៏យល់ថាព្រះត្រាស់ហៅគាត់ឲ្យទៅបម្រើព្រះពេលក្រុមគ្រូកងវិលមកក្រុមសួរគាត់ថាហេតុអីក៏គាត់មិនយកប្រពន្ធទៅជាមួយផងគាត់ឆ្លើយភោងភ្លាមថាប្រពន្ធខ្ញុំបំផ្លាញការងារព្រះអង្គដែលខ្ញុំបម្រើនោះជានិច្ចខ្ញុំជឿជាក់ថាព្រះជាម្ចាស់មិនបានត្រាស់ហៅបរិសុទ្ធនោះឲ្យទៅបម្រើព្រះអង្គតែម្នាក់ឯងទេលោកអាប់រ៉ាហាំក៏ដូចគ្នាគាត់ស្ដាប់តាមការត្រាស់ហៅរបស់ព្រះបានជាគាត់យកភរិយារបស់គាត់ទៅជាមួយហើយភរិយានេះជាភរិយាដែលល្អប្រសើរជាទីបំផុតក្នុងឃ្លាដែលថានឹងលុតជាក្មួយព្រមទាំងរបស់ទ្រព្យទាំងប៉ុន្មានដែលបានប្រមូលទុកនិងមនុស្សទាំងអស់ដែលបានកាលនៅខារ៉ានផងរយៈពេលដែលលោកអាប់រ៉ាមស្នាក់នៅក្នុងទីក្រុងខារ៉ានគឺជាតរវេលាដែលបង្អាក់ព្រះពរពីព្រះជាម្ចាស់ដែលព្រះអង្គថានឹងប្រទានមកឲ្យលោកព្រះជាម្ចាស់មិនដែលបើកសម្ដែងឲ្យលោកឃើញទៀតទេទាល់តែដល់វេលាដែលលោកធ្វើដំណើរទៅដល់ទឹកដីប៉ាឡេស្ទីនដែលជាកន្លែងគាត់រស់នៅឆ្ងាយពីញាតិមិត្តចិត្តដិតរបស់គាត់ហើយមានតែក្មួយរបស់គាត់ម្នាក់តែមួយគត់ឈ្មោះឡុតដែលទៅជាមួយក្នុងឃ្លាដែលថាក៏ចូលទៅក្នុងស្រុកនោះឥឡូវនេះសូមស្ដាប់នៅសេចក្តីដែលបានចែងនៅក្នុងខ6គឺព្រះគម្ពីរលោកុបាទជំពូក12ខ6អាប់រ៉ាមគាត់ដើរកាត់ស្រុកទៅត្រឹមដើមម៉ៃសាក់របស់ម៉ូរេនៅកន្លែងមួយឈ្មោះស៊ីកេមដែលនៅវេលានោះសាសកាណាននៅស្រុកនោះដែរត្រង់នេះយើងឃើញមានកំណត់ហេតុដែលបញ្ជាក់ថាពួកសាសកាណាននេះជាកូនចៅរបស់កាណានដែលត្រូវជាកូនរបស់ហាំផ្ទាល់នៅចំណុចនេះយើងក៏ចង់បន្ថែមសេចក្តីមួយដែលសំខាន់ដែលយើងទាំងអស់គ្នាចាំបាច់ត្រូវតែដឹងមានមនុស្សជាច្រើនណាស់ដែលប្រកាន់ជំហរថាអាប់រ៉ាមធ្វើដំណើរចាកចេញពីទីក្រុងនៃប្រទេសខាល់ដេពីព្រោះមនុស្សដែលរស់នៅក្នុងទីក្រុងនោះសុទ្ធតែជាមនុស្សមានអកប្បកិរិយាសាហាវយង់ឃ្នងអ្នកទាំងនោះអះអាងថាលោកអាប់រ៉ាហាំព្រមចេញពីទឹកដីអាក្រក់នេះដើម្បីទៅរកទឹកដីមួយទៀតដែលពោពេញទៅដោយផ្លែឈើមានទឹកទំពាំងបាយជូរមានទឹកដោះហើយនិងមានទឹកឃ្មុំផងដែរពលគឺជាទឹកដីដែលស្រស់ថ្លាគេថាលោកអាប់រ៉ាហាំត្រូវការកន្លែងល្អដើម្បីនឹងរស់នៅកម្មវិធីរបស់យើងសុំកុំឲ្យលោកអ្នកយល់ច្រឡំយ៉ាងដូច្នេះសោះព្រះគម្ពីរមិនបានចែងថាទឹកដីកាណានជាទឹកដីស្រស់ថ្លានោះទេតាមការស្រាវជ្រាវរបស់ពួកបុរាណវេទូគេបានរកឃើញថាទីក្រុងអឺនៅក្នុងប្រទេសខាល់ដេនេះនៅសម័យដែលលោកអាប់រ៉ាហាំរស់នៅគឺមានអរិយធម៌ខ្ពង់ខ្ពស់ខ្លាំងណាស់សម័យនោះលោកអាប់រ៉ាមនិងនាងសារាយប្រហែលជាមានទឹកដៅប្រើនៅក្នុងផ្ទះរបស់ពួកគាត់ផងក៏មិនដឹងទីក្រុងនោះគឺជាទីក្រុងដែលលូតលាស់ហើយសម្បូររុងរឿងអស្ចារ្យតែទោះបីជារុងរឿងជាយ៉ាងណាក្តីអាប់រ៉ាមបានចាកចោលកន្លែងសុខសាន្តរបស់គាត់ដើម្បីធ្វើដំណើរទៅកាន់ទឹកដីកាណានដូចនៅក្នុងឃ្លាដែលថាដែលនៅវេលានោះសាសកាណាននៅស្រុកនោះដែរសាសកាណានមិនមែនជាសាសដែលមានអរិយធម៌ពងខ្ពស់ទេសាសនោះគឺមានលក្ខណៈដូចមនុស្សព្រៃហើយអាកប្បកិរិយាថ្មិលផងដែរបើសិនជាសម័យនោះមានថ្មិលមែនគោលបំណងរបស់អាប់រ៉ាមដែលគាត់ធ្វើដំណើរទៅដល់ទឹកដីកាណាននោះមិនមែនជាគោលបំណងដែលលោកទៅរកទឹកដីដែលល្អប្រសើរជាងនោះទេគឺលោកព្រមចាក់ចោលទីក្រុងរបស់លោកដ៏សុខសាន្តទៅរស់នៅទឹកដីដែលពោពេញទៅដោយអំពើបាបនោះដោយលោកស្ម័គ្រធ្វើតាមការត្រាស់ហៅរបស់ព្រះជាម្ចាស់តែម្យ៉ាងប៉ុណ្ណោះឯងឥឡូវនេះពេលដែលលោកអាប់រ៉ាហាំស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ហើយសូមបានកត់ចំណាំថាមានការជាច្រើនដែលកើតឡើងព្រះគម្ពីរលោកុបាទជំពូក12ខ7ព្រះយេហូវ៉ាទ្រង់លេចមកឲ្យអាប់រ៉ាមឃើញហើយមានបន្ទូលថាអញនឹងឲ្យស្រុកនេះដល់ពូជឯងរួចនៅទីនោះគាត់ក៏ស្អាងអាសនាមួយថ្វាយព្រះយេហូវ៉ាដែលទ្រង់លេចមកឲ្យឃើញនោះនៅពេលដែលលោកបានធ្វើដំណើរមកដល់ទឹកដីកាណានហើយលោកក៏សង់អាសនាមួយថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ត្បិតពេលនោះព្រះអង្គបានអនុញ្ញាតឲ្យលោកឃើញទ្រង់ជាលើកទី2ក្នុងតរវេលាដែលលោកសម្រាកនៅខារ៉ានដែលប្រែថាកន្លែងឯអង្គព្រះជាម្ចាស់មិនបានបើកសម្ដែងព្រះអង្គទ្រង់ឲ្យលោកឃើញសោះឡើយអស់លោកអ្នកបងប្អូនឃើញហើយនៅត្រង់ចំណុចនេះមូលហេតុដែលអស់លោកអ្នកហើយនឹងខ្ញុំមិនបានទទួលព្រះពរមកពីព្រះពីព្រោះតែយើងទាំងអស់គ្នាមិនបានរស់នៅក្នុងជីវិតមួយដែលយកព្រះជាម្ចាស់ធ្វើជាខ្នាតសម្រាប់យើងទាំងអស់គ្នាបើប្រសិនណាជាយើងស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ឲ្យអស់ពីចិត្តរបស់យើងនោះយើងពិតជាទទួលបានពរថែមទៀតនៅក្នុងជីវិតរបស់យើងយើងឃើញនៅក្នុងបទពិសោធន៍របស់លោកអាប់រ៉ាហាំព្រះជាម្ចាស់មិនបើសម្ដែងព្រះអង្គទ្រង់ឲ្យលោកឃើញទៀតទេលុះត្រាតែដល់ពេលដែលលោកចាប់ផ្ដើមស្ដាប់បង្គាប់ព្រះអង្គហើយរស់នៅតាមខ្នាតដែលព្រះអង្គដាក់មកសម្រាប់គាត់
ប៉ុន្តែមកទល់ពេលនេះទើបព្រះជាម្ចាស់បានបើកសម្ដែងឲ្យលោកអាប់រ៉ាហាំឃើញម្ដងទៀតលោកបានជួបព្រះជាម្ចាស់ហើយលោកបានសាងអាសនាមួយដែលល្អបណ្ដាច់ព្រះគម្ពីរលោកុបាទជំពូក12ខ8គាត់ចេញពីទីនោះទៅឯភ្នំនៅខាងកើតបេតអែលក៏ដំឡើងត្រសាលនៅឯណោះមានបេតអែលនៅជាខាងលិចនិងអៃនៅខាងកើតហើយស្້າງអាសនាមួយថ្វាយព្រះយេហូវ៉ានៅទីនោះដែររួចអំពាវនាវដល់ព្រះនាមព្រះយេហូវ៉ានៅពេលដែលលោកធ្វើដំណើរទៅដល់ស្រុកនោះហើយអាប់រ៉ាហាំគាត់បានធ្វើកិច្ចការពីរយ៉ាងទី1គឺគាត់បានដំឡើងត្រសាលការដំឡើងត្រសាលនេះប្រៀបដូចជាទៅដល់ស្រុកថ្មីមួយក៏ទិញផ្ទះនៅទីនោះលោកដំឡើងត្រសាលហើយនៅក្នុងត្រសាលនេះឯងជាកន្លែងដែលលោករស់នៅទី2គឺលោកអាប់រ៉ាហាំសាងអាសនាមួយសម្រាប់ដុតដង្វាយថ្វាយដល់ព្រះយេហូវ៉ាអាសនានេះគឺជាទីបន្ទាល់សម្ដែងអំពីព្រះជាម្ចាស់បានបើកសម្ដែងឲ្យគាត់បានឃើញហើយទីណាដែលគាត់ធ្វើដំណើរទៅដល់គាត់តែងតែបន្សល់នៅស្នាមទីបន្ទាល់យ៉ាងដូច្នោះជានិច្ចកាលអស់លោកអ្នកបងប្អូនហើយតើនៅក្នុងជីវិតរបស់លោកអ្នកនឹងមានផលភិកណាមួយយ៉ាងដែលជាទីបន្ទាល់សម្រាប់ឲ្យអ្នកផងទាំងពួងស្គាល់ថាលោកអ្នកជាអ្នកដែលស្ដាប់បង្គាប់ដល់ព្រះដែរឬក៏អត់ដើម្បីធ្វើជាទីបន្ទាល់គឺលោកអ្នកមិនចាំបាច់យកឈើឆ្កាងទៅដាក់បន្ទប់នៅលើខ្លោងទ្វារនៅមុខផ្ទះទេរឹតតែមិនបាច់យកស្លាកទៅបិទនៅកន្ទុយឡានប្រាប់ថាព្រះយេស៊ូវសង្គ្រោះរួចហើយបើកឡានមិនស្គាល់ឆ្វេងមិនស្គាល់ស្ដាំដូចអ្នកខ្លះបានធ្វើនោះទេគ្រីស្ទបរិស័ទខ្លះក៏ចង់សម្គាល់ផលភិកថាគាត់នឹងជាអ្នកស្រឡាញ់ព្រះយេស៊ូវណាស់រហូតធ្វើក្រវល់ឈើឆ្កាងពីរពាក់នៅត្រចៀកខ្លួនមកខាងមួយមកខាងមួយទៀតផងមាននារីម្នាក់គាត់ពាក់ឈើឆ្កាងនៅនឹងត្រចៀករបស់គាត់ពេលដែលគាត់អង្គុយទទួលទានអាហារនៅផ្ទះលោកបាយយើងក៏រើកន្លែងមួយទៅអង្គុយជិតដោយប្រាថ្នាចង់ដឹងថាហេតុអីបានជាសប្តាហ៍នេះនារីចូលចិត្តពាក់ឈើឆ្កាងនៅនឹងត្រចៀករបស់ខ្លួនទោះបីខ្លួនមិនជឿដល់ព្រះយេស៊ូវក៏ដោយបន្ទាប់ពីណែនាំឲ្យគាត់ស្គាល់យើងហើយយើងក៏ចាប់ផ្ដើមសួរសុខទុក្ខដល់មិត្តភ័ក្តិរបស់នាងទាំងពីររូបរួចហើយយើងក៏ប្រាប់នាងដែលពាក់ក្រវិលឈើឆ្កាងនៅនឹងត្រចៀកនោះពីឈ្មោះរបស់យើងដែរយើងនិយាយនឹងគាត់ថាយើងបានសួរនារីជាច្រើនអំពីមូលហេតុដែលគាត់បានពាក់ក្រវិលឈើឆ្កាងនៅនឹងត្រចៀកដោយនារីម្នាក់មានមូលហេតុរៀងខ្លួនយើងក៏ចង់ដឹងថាតើហេតុអីក៏គាត់ពាក់ក្រវិលដូចជាអ្នកទាំងអស់នោះដែរនារីម្នាក់នោះមានឫកក្រអឺតក្រទោមណាស់គាត់មើលមកយើងទំនងជាវិនិច្ឆ័យក្នុងចិត្តថាហើយចោះតប៉ែកនេះចេះដឹងអីមកញ៉ែប្រប្រែអីក្រោយពីគាត់សម្លឹងយើងហើយគាត់ក៏បាញ់សម្ដីយ៉ាងមុតហើយស្រួយស្រេះថាមកពីខ្ញុំជឿព្រះយេស៊ូវណាស់យើងស្រងាក់ចិត្តយ៉ាងខ្លាំងក្រោយពីឮសម្ដីគ្រីបរិស័ទមួយរូបបន្សល់ស្នាមទីបន្ទាល់ច្រាស់ឆ្អេះបែបនេះនៅទីសាធារណៈប្រឈមមុខនឹងស្ថានភាពបែបនោះនារីពីរនាក់ទៀតដែលត្រូវជាមិត្តភក្តិរបស់គាត់បានពន្យល់យើងដោយសុភាពថាពួកម៉ាក់ខ្ញុំគេជាអ្នកជឿព្រះយេស៊ូវមិត្តរបស់នាងពីររូបដែលប្រាប់មកយើងដោយគោរពគឺជាអ្នកដែលនារីរូបនោះបបួលឲ្យទៅព្រះវិហារជាមួយនឹងគាត់ដែរហើយនារីទាំងពីរអ្នកនោះមិនមែនជាអ្នកជឿព្រះទេហេតុនេះអស់លោកអ្នកបងប្អូនហើយបើនារីម្នាក់នោះពិតជាគ្រីស្ទបរិស័ទមែនការដែលគាត់បញ្ចេញសម្ដីក្រៀតក្រោធឆ្លើយនឹងមនុស្សទូទៅបែបនេះមិនមែនជាទីបន្ទាល់ល្អដែលបន្សល់ទុកសម្រាប់ឲ្យអ្នកដទៃស្គាល់ព្រះទេយើងក៏សូមជម្រាបជូនដល់អស់លោកអ្នកបងប្អូនយ៉ាងដូចនេះថាលោកអាប់រ៉ាហាំគាត់ពុំបានបន្សល់ទុកទីបន្ទាល់បែបគ្រីស្ទបរិស័ទមិនត្រឹមត្រូវរូបនោះឡើយប៉ុន្តែគឺលោកបានថ្វាយបង្គំព្រះដោយចិត្តសុភាពរាបសារហើយមិនយូរប៉ុន្មានសាសកណានគេដឹងថាលោកអាប់រ៉ាហាំជាមនុស្សម្នាក់ដែលថ្វាយបង្គំព្រះជាម្ចាស់តែមួយព្រះអង្គប៉ុណ្ណោះព្រះគម្ពីរលោកុបាទជំពូក12ខ9អាប់រ៉ាហាំក៏ចេះតែដើរដំណើរទៅឯត្បូងទៀតលោកធ្វើដំណើរឆ្ពោះទៅស្រុកត្បូងជើងលោកចេះតែរមាស់ហើយលោកចេះតែរើកញ្ជើដើរឆ្ពោះទៅទិសខាងត្បូងមកដល់ពេលនេះលោកជួបជាមួយនឹងឧបសគ្គធំនៅក្នុងជីវិតរបស់គាត់គឺជាឧបសគ្គទី2យើងពិចារណាអំពីអាប់រ៉ាហាំខ្វះជំនឿព្រះគម្ពីរលោកុបាទជំពូក12ខ10នៅស្រុកនោះកើតមានអំណត់អត់ហើយអាប់រ៉ាហាំចោះទៅសំណាក់នៅឯស្រុកអេស៊ីបវិញត្បិតអំណត់នៅស្រុកកាណានបានខ្លាំងណាស់ឥឡូវនេះអាប់រ៉ាហាំបានមកដល់ទឹកដីដែលព្រះជាម្ចាស់សន្យាថានឹងប្រគល់ជូនគាត់ហើយជាទឹកដីដែលពោពេញទៅដោយព្រះពរហើយព្រះជាម្ចាស់មិនមានបំណងឲ្យគាត់ចាក់ចែងពីទឹកដីនេះទេប៉ុន្តែនៅក្នុងទឹកដីដែលគាត់កំពុងតែរស់នៅនោះកើតមានទុរភិក្ខហើយនៅក្នុងព្រឹកមួយនោះគាត់បានគិតជាមួយនឹងភរិយារបស់គាត់ថាដែលគាត់បានថ្លែងថាសារាយមើលទៅគេទាំងអស់គ្នាធ្វើដំណើរទៅស្រុកអេស៊ីបហើយពីព្រោះទុរភិក្ខនៅទីនេះកាន់តែខ្លាំងឡើងដូច្នេះយើងត្រូវធ្វើដំណើរចោះទៅជាមួយនឹងគេដែរ
យើងគិតថាលោកស្រីសរាយក៏យល់ស្របនឹងប្តីហើយក៏និយាយថាទីណាដែលបងសម្រេចចិត្តនឹងទៅអូនជាប្រពន្ធក៏ត្រូវទៅជាមួយនឹងបងជានិច្ចលុះបានប្រមាណថ្ងៃក្រោយមកលោកក៏មានឮមនុស្សខ្លះធ្វើដំណើរចេញពីស្រុកខាងជើងប្រហែលជាមកពីតំបន់ដែលលោករស់នៅពីដើមនោះបានធ្វើដំណើរទៅស្រុកត្បូងនោះដែរហើយបានប្រាប់លោកថានៅខាងជើងក៏អត់បាយណាស់ដែរនៅល្ងាចមួយនោះលោកក៏មានប្រសាសន៍ទៅកាន់ប្រពន្ធលោកថាឥឡូវនេះមានផ្លូវជ្រើសរើសទេសូមយើងធ្វើដំណើរឆ្ពោះទៅទិសខាងលិចពោលគឺឆ្ពោះទៅឯប្រទេសអេស៊ីបដូច្នេះអាប់រ៉ាហាំនិងសារ៉ាយគាត់ធ្វើដំណើរឆ្ពោះទៅប្រទេសអេស៊ីបយើងសូមឲ្យអស់លោកអ្នកបានកត់ចំណាំថាព្រះជាម្ចាស់មិនបានមានបន្ទូលឲ្យលោកអាប់រ៉ាហាំធ្វើដំណើរទៅអេស៊ីបទេនៅពេលដែលព្រះអង្គទ្រង់បើកសម្ដែងឲ្យលោកឃើញនៅក្នុងពេលចុងក្រោយបង្អស់ព្រះជាម្ចាស់ទ្រង់មានបន្ទូលថាអាប់រ៉ាហាំនេះជាដីជាស្រុកដែលអញនឹងឲ្យទៅឯងនៅទីនេះឯងនឹងបានពរហើយអញនឹងប្រទានពរដល់ឯងនៅក្នុងស្រុកនេះប៉ុន្តែអស់លោកអ្នកឃើញស្រាប់ហើយថាត្រង់ចំណុចមួយនេះលោកអាប់រ៉ាហាំមិនបានជឿដល់ព្រះបន្ទូលសន្យានោះទេបានជាគាត់ធ្វើដំណើរចុះទៅកាន់ទឹកដីអេស៊ីបវិញនៅក្នុងព្រះគម្ពីរទឹកដីអេស៊ីបគឺជារូបភាពនៃលោកីហើយរូបភាពនេះតែងតែទាស់ទទឹងជាមួយនឹងព្រះជានិច្ចនៅក្នុងព្រះគម្ពីរទាំងមូលសប្តាហ៍ថ្ងៃនេះអេស៊ីបជាកន្លែងរបស់លោកីដដែលមិនខុសពីសម័យមុនឡើយប៉ុន្តែទោះកន្លែងនោះជាលោកីក៏ដោយក៏លោកអាប់រ៉ាហាំសុខចិត្តធ្វើដំណើរចុះទៅប្រទេសអេស៊ីបអស់លោកអ្នកបងប្អូនហើយសប្តាហ៍ថ្ងៃនេះលោកីកំពុងតែអូសទាញគ្រីស្ទបរិស័ទយ៉ាងខ្លាំងគ្រីស្ទបរិស័ទមួយចំនួនយល់ដឹងអំពីហេតុការណ៍ជាក់ស្ដែងនេះប៉ុន្តែគ្រីស្ទបរិស័ទតែងតែនិយាយថាលោកគ្រូហើយខ្ញុំមិនអាចទៅថ្វាយបង្គំព្រះនៅយប់ថ្ងៃអាទិត្យបានទេពីព្រោះថ្ងៃស្អែកខ្ញុំត្រូវងើបទៅធ្វើការពីព្រលឹមផងប៉ុន្តែតើមានអ្នកណាម្នាក់ដែលមិនទៅធ្វើការនោះខ្ញុំឆ្ងល់ថាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគ្រីស្ទបរិស័ទច្រើនណាស់ដែលទៅមើលល្ខោនខ្លះដើរទៅនេះដើរទៅនោះខ្លះក៏អង្គុយមើលកុនភាករហូតដល់យប់ជ្រៅហើយព្រឹកឡើងងើបទៅធ្វើការទាន់ដូចតែគ្នានឹងហេតុអីក៏គ្រីស្ទបរិស័ទច្រើនតែយកលេសថាគាត់មិនអាចទៅថ្វាយបង្គំព្រះបាននៅយប់ថ្ងៃអាទិត្យទេពីព្រោះខ្លាចខកទៅធ្វើការនៅថ្ងៃស្អែកចំណុចនេះរត់តែសបញ្ជាក់ឲ្យកាន់តែច្បាស់ឡើងថាលោកីសប្ដងកំពុងអូសទាញគ្រីស្ទបរិស័ទយ៉ាងខ្លាំងក្លាជាទីបំផុតឥឡូវនេះយើងបែរមកបន្តដំណើររឿងលោកអាប់រ៉ាហាំតទៅមុខទៀតឧបមាថាលោកអ្នកផ្ទាល់ធ្វើដំណើរទៅស្រាប់តែជួបលោកអាប់រ៉ាហាំដែលកំពុងតែនាំសាច់ញាតិឲ្យនឹងហ្វូងសត្វឈ្មោះទៅកាន់ប្រទេសអេស៊ីបយ៉ាងសំពេញសំពងលោកអ្នកប្រហែលជាសួរលោកអាប់រ៉ាហាំថាលោកអាប់រ៉ាហាំកំពុងតែធ្វើដំណើរខុសទិសហើយពីព្រោះលោកត្រូវទៅក្នុងស្រុកដែលព្រះជាម្ចាស់សន្យាប្រទានឲ្យពេលនោះយើងជឿថាលោកអាប់រ៉ាហាំគាត់មានមូលហេតុសំរុំអស្ចារ្យដើម្បីឆ្លើយតបជាមួយលោកអ្នកវិញប្រហែលជាគាត់ឆ្លើយថាកុំអីខ្ញុំមិនធ្វើដំណើរទៅអេស៊ីបទេក៏ប៉ុន្តែមើលគោខ្ញុំស្គមស្គមកំប្រឹងអស់ទៅហើយដោយសារតែនៅអេស៊ីបនោះមានស្មៅខ្ចីច្រើនអញ្ចឹងខ្ញុំនាំគោខ្ញុំឲ្យទៅស៊ីមួយរយៈទំរាំទៅដល់មានស្មៅបរិបូរនៅក្នុងស្រុកយើងនេះវិញរួចហើយលោកធ្វើដំណើរចុះទៅទីនោះទាំងមិនស្ដាប់បង្គាប់ព្រះដោយសុវត្ថិភាពនិងសំឡេងប៉ុន្តែមិនយូរប៉ុន្មានក្រោយពេលដែលលោកបានទៅដល់ក៏មានវិបត្តិមួយកើតឡើងដល់រូបលោកវិបត្តិនោះតាក់ទងនឹងភរិយារបស់លោកដ៏ស្រស់ស្អាតគឺលោកស្រីសារាយព្រះគម្ពីរលោកកបាត់ជំពូក12ខ11និងខ12ការគាត់ចិត្តចូលទៅក្នុងស្រុកអេស៊ីបហើយនោះគាត់និយាយទៅសារាយជាប្រពន្ធថាមើលអញដឹងថាឯងជាស្ត្រីមានរូបស្រស់ល្អកាលណាពួកសាសអេស៊ីបឃើញឯងនោះក្រែងគេនិងនិយាយពីឯងថាជាប្រពន្ធអញរួចគេនឹងសម្លាប់អញទៅហើយទុកឯងឲ្យរស់នៅវិញតើហេតុការដូចដែលរៀបរាប់ខាងលើមានឯកសារណាផ្សេងពីព្រះគម្ពីរនិយាយពីដំណើរលោកអាប់រ៉ាហាំចុះទៅអេស៊ីបដែរឬក៏អត់អស់លោកអ្នកបងប្អូនខ្លះប្រហែលជាបានជ្រាបហើយថាមានគេរកឃើញក្រាំងនៅក្នុងរូងភ្នំមួយនៅទិសពាយ័ព្យនៃសមុទ្រស្លាប់ក្រោយពីបានរកឃើញក្រាំងនោះមានអ្នកប្រាជ្ញាច្រើនសប្បាយចិត្តពីព្រោះគេគិតថានៅមានភស្តុតាងបន្ថែមទៀតដែលអាចយកមកប្រើធ្វើជាឯកសារដើម្បីធ្វើការបដិសេធហេតុការណ៍ដែលកើតឡើងនៅក្នុងព្រះគម្ពីរប៉ុន្តែគេអត់អាចរកភស្តុតាងណាផ្សេងទៀតដើម្បីមកបដិសេធព្រះគម្ពីរឡើយផ្ទុយទៅវិញនៅក្នុងក្រាំងទាំងនោះគេបានរកឃើញអត្ថបទបកស្រាយព្រះគម្ពីរលោកុបាទជំពូក12ដល់ជំពូក15ទៅវិញដោយនៅក្នុងសេចក្តីបកស្រាយទាំងនោះមាន2ជំពូកដែលឃើញមានអត្ថបទពណ៌នាពីសម្រស់ឆើតឆាយរបស់លោកស្រីសារាយអត្ថបទនេះគាំទ្រហេតុការណ៍ដែលកើតឡើងនៅក្នុងព្រះគម្ពីរដោយអត់មានប្រកែកបានមិនតែប៉ុណ្ណោះក្រាំងនោះក៏បានពណ៌នាអំពីដំណើរត្រាច់ចរដែលបានចែងនៅក្នុងព្រះគម្ពីរលោកុបាទជំពូក13ខ17ដែលចែងយ៉ាងដូចនេះថាចូលឯងក្រោកហើយដើរចុះឡើងក្នុងស្រុកនេះតាមបណ្ដោយនឹងទៅទឹងចុះត្បិតអញនឹងឲ្យដល់ឯងហើយ
ក្រាំងនោះក៏បញ្ជាក់ដែរថាដីធ្លីនៅកណ្ដាលមានជីជាតិខ្លាំងណាស់ប៉ុន្តែសប្ដាហ៍នេះពេលដែលមនុស្សជាច្រើនដើរទៅឃើញដីនោះมันគួរឲ្យជឿថាជាដីដែលពោពេញទៅដោយទឹកដោះហើយនឹងទឹកឃ្មុំឡើយបទគម្ពីរចោទយកថាបានបញ្ជាក់ថាហេតុអ្វីបានជាដីនោះផ្លាស់ប្រែពីសភាពមានជីវជាតិល្អមកជាមានភាពសោះក៏ក្រោះយ៉ាងដូចនេះទៅវិញប៉ុន្តែបើទោះជាយ៉ាងនោះក៏ដោយក៏សម័យដែលលោកអាប់រ៉ាហាំរស់នៅទីនោះជាទឹកដីដែលសម្បូរជីវជាតិខ្លាំងទឹកដីនោះគឺមានជីវជាតិក៏ពិតមែនក៏ប៉ុន្តែក្នុងមួយប្រវត្តិសាស្ត្រមនុស្សលោកមានការទុរភិក្សនៅទីនោះជាពិតប្រាកដការរាំងស្ងួតនោះបណ្ដាលឲ្យលោកអាប់រ៉ាហាំព្រមទាំងគ្រួសារត្រូវបង្ខំចិត្តនាំហ្វូងសត្វរបស់គាត់ធ្វើដំណើរចុះទៅកាន់ប្រទេសអេស៊ីបស្នាក់នៅទីនោះមួយរយៈពេលយ៉ាងយូរពេលនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរលោកុត្តមត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាThank you.
ធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ0899 95 50 40និង0699 95 50. លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org គុណប្រិមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះនឹងបានលើកទឹកចិត្តក៏ដូចជាផ្ដល់នូវចំណេះដឹងដល់ប្រិមិត្តផងដែរហើយកុំភ្លេច comment នៅអ្វីដែលប្រិមិត្តបានរៀនអំពីមេរៀននេះនៅខាងក្រោមវីដេអូហើយ share និង tag ដល់មិត្តភ័ក្តិរបស់អ្នកដើម្បីឲ្យពួកគេបានរៀនបន្តផងដែរសូមអរគុណសូមព្រះប្រទានពរ